មកហើយសំរោមួយនេះបើបាទឥឡូវជេបាទសូមទៅជេស្រ័យដល់ជើងថតមានទេជើងថតមានណាជើងថតប្រយ័ត្នស្រ័យក្រោយណាបាទបាទសុំជួយជើងថតបាទប្រយ័ត្នតិចបាទអរគុណបាទសុំជួយជើងថតបាទជួយនេះចាក់ដល់កាបងហូបងឲ្យបងសាកាពូនៅពូជិនតំពូជិនតំពូជិនតំដល់សាកាកោអូខេមើលអានេះទីជុំយ៉ាចាក់ខ្ញុំស្លាប់បាទត្រៀមទាំងអស់គ្នាហើយពីរបីកុំមកកុំមកធ្វើណាបងបាទតែព្រឹកអត់មានតែកេះបាទតែកេះអត់មានតែខាត់បាទបងប្អូនណាបាទព្រមមកគោលក្រុមមកព្រលទៀនបាទជប់អើបន្តអាចរៀងរាប់សិនណាហើយអ្នកមានកម្ជួយពីមកកម្ជួយទាំងអស់គ្នាហើយអ្នកមានសប្រៃហានបាទសប្រៃហានមកបងឲ្យបានទេពេលនេះហើយអ្នកមានកម្ជួយបងហើយនឹងគឺអស់ហើយហើយអ្នកដែលដៅហ្នឹងសុំព្រមហួយពីដល់តារាគ្នាមិនខាត់តែកែចូលប្រាប់ទៅអត់ដល់ជ្រួតកដាលលើឯករាជ្យរបស់គ្នាដល់ព្រឹកទៀតមកដល់
បាទអញ្ចឹងអរគុណបាទសូមឲ្យពួករកក្រុមបងបងអរគុណម្ដងបាទសូមជាសាយបាទអញ្ចឹងសូមឲ្យឡើងរួមសួរដល់អ្នកនេះបាទហើយចង់ថាមុនរួមគឺរួមមុនថាថាបាទថាមុនបងបងសូមឲ្យមួយអញ្ចឹងសូមឲ្យពួករកក្រុមមកជួសុំសម្លេងហោតិចតិចទៀតមកបាទអញ្ចឹងសុំឲ្យបងបងបងបានមកពីខាងកំពុងសំបងអញ្ចឹងសុំឲ្យកំពុងកាន់ចង្កេះកូនកំពុងអូយហៅឡើងឯងបងបាទកូនកំពុងកាន់ចង្កេះកូនកំពុងកាន់ស្បាមកកូនកំពុងបាទបងរកកាន់ចង្កេះបាទចូលចិត្តតិចបាទអូនសប្លាយមានបងមកមុខបងមកអូនថ្ងៃនេះគឺជាថ្ងៃស្រីសុស្រីនិងស្មិចស្មិចស្នេហាយើងហើយតាំងមិនឆ្នេះអត់បាទរកស្រួលបងអេថាប់សិនហើយមកថាប់ថាប់សិនបាទអាចារ្យសូមឲ្យបងរកថាប់ខ្លួនប្រមុំចំនួន3ខ្សែបងឆ្វេងបងស្ដាប់ឲ្យទៅថ្ងៃព្រៀមណាបងរក1 2 3អូកបោះថាបងកបោះអូអោយថាបាត់ដឹងថាផងបោយោបាទអរគុណបងប្អូនបាទឥឡូវបាទទៀតសម្រាប់បងកបោះសອບបងរក1ចំនួន4ខ្សែចំតាតែមួយទេបងឆ្វេងបងស្ដាប់ថ្ងៃចុងក្រោយមកលេងណាស់ហូរកអមរហើយតិចមកបាទហត់មួយពីរបីមួយមួយនេះអាគុំអញ្ចឹងដូចនេះសូមរង់ជួយដល់អ្នកគ្នាបាទសូមគ្រប់ជួយបាទឯកឧត្តមលោកគ្រូស្រីនៅនេះឯងពុកបាយបងប្អូនទាំងអស់បាទសូមបេតាផ្ដល់ពិតយុបាទឡើងរងបាទជាមួយនឹងបាទគូកបាស់គ្រប់បងគ្រប់ចំណោយយើងថាឯណាទៅឋានសួគ៌បាទប៉ុន្តែសូមជូន3បតម្ដងណាឡើងរកបានច្រើនហ្នឹងរួមជូន3បតហ្នឹងណាអរគុណណាសូមជូនជ័យបាទណូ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 អីចាំបងឯងឆ្លងបងឯងទៅនោះអីបានទេណូណូណូទីប៉ុន្តែអឺអរគុណបងអឡូលឺបោះគេទៅនិយាយបកឯងទៅទៅអីអាខ្ញុំមកចាំទុកផងតែងោកគាត់មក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 ចាំទៅណាណាបងក៏កសុំជួយជួយបាទមកទៅមានតែលោកគាត់ប្រាយគាត់ទេណាបាទអូខេគាត់ឃើញបងប្អូនយើងឥឡូវខ្ញុំចង់ចាំក៏បងជឿរួមបាទឲ្យបងប្អូនរកបន្តទៀតប៉ុន្តែរសាកម្មវិធីបាទបានរៀបចំឲ្យវាស្រេចហើយបាទអញ្ចឹងឆ្នាំបាទសុំជាស្រ័យណាទេណាខ្ញុំអត់ចង់ឈប់ទេចង់មិនត្រូវនេះខ្ញុំអត់ចង់ឈប់ទេបាទខ្លាចបងប្អូនអន់ចិត្តតាជួងខ្ញុំមកហើយហ្នឹងទេថ្ងៃឈប់ញឹកម៉ាស់បាទចង់រងចង់សុបាយបាទព្រោះខ្ញុំសុំជាស្រ័យទេណាបងមិនណាโอ้โห
Bapak-bapak, bapak-bapak.